នៅអង្គុយសក់សក់នឹកឃើញថាឃ្លានចង់ញ៉ាំអ្វីស្រួយស្រួយតែក៏ពុំដឹងធ្វើអ្វីញ៉ាំដូច្នេះហើយក៏នឹកឃើញថាតើបើកទូមើលក្រៃលោកមានសល់អ្វីអាចធ្វើបានញ៉ាំខ្លះនៅពេលដែលតើបើកទូឃើញតៅហ៊ូនៅចំនួន4ដុំដូច្នេះហើយក៏នឹកឃើញថាបើសិនជាបំពងតៅហ៊ូប្រហែលជាឆ្ងាញ់ដូច្នេះហើយក៏ចាប់ដើមរកគ្រឿងផ្សំតោះពោះគ្រឿងផ្សំអត់មានអ្វីច្រើនទេមានម្សៅបំពងស្លាបមន់ចំនួន1ថ្វាងតៅហ៊ូ4ដុំស្លឹកខ្ទឹមសុទ្ធ1គ្រាប់និងកំពឹសក្រៀមចំនួន1ថ្វាងដើម្បីកុំឲ្យយូរពេលទៅរៀបចំគ្រឿងទាំងអស់គ្នាជាដំបូងគឺនាងខ្ញុំត្រូវកាត់ស្លឹកខ្ទឹមជាមុនសិនចំពោះស្លឹកខ្ទឹមគឺនាងខ្ញុំកាត់ល្អិតៗបែបនេះកាត់រួចហើយក៏ទុកមួយអន្លើហើយក៏មកកាត់តៅហ៊ូវិញម្ដងចំពោះតៅហ៊ូគឺនាងខ្ញុំកាត់បែបនេះកាត់វាជាបន្ទះស្ដើងស្ដើងមួយនាងខ្ញុំកាត់ជា4បន្ទះរួចហើយនាងខ្ញុំក៏បន្តកាត់បែបនេះទៀតដូចដែលក្នុងវីដេអូបងប្អូនបានឃើញស្រាប់រួចហើយក៏បន្តធ្វើរហូតដល់តែតៅហ៊ូរបស់នាងខ្ញុំបានអស់ឥឡូវតៅហ៊ូរបស់នាងខ្ញុំបានកាត់រួចអស់ហើយដូច្នេះហើយនាងខ្ញុំក៏ចាប់ដើមលាយគ្រឿងគឺនាងខ្ញុំយកម្សៅមករោយពីលើហើយនឹងប្រឡាក់វាត្រឡប់ឡើងត្រឡប់ចុះរហូតដល់តែម្សៅជាមួយនឹងតៅហ៊ូនឹងបានចូលជាមួយនឹងគ្នាបានល្អរួចហើយនាងខ្ញុំក៏រៀបចំយកទៅបំពងបងគឺនាងខ្ញុំដាក់ខ្ទះនិងដាក់ប្រេងឆារហូតដល់តែក្តៅទើបនាងខ្ញុំចាប់ដើមដាក់បំពងគឺនាងខ្ញុំចាប់ដាក់ម្ដងមួយម្ដងមួយរហូតដល់តែពេញខ្ទះហើយក៏ប្រែត្រឡប់ឡើងត្រឡប់ចុះរហូតដល់តែតៅហ៊ូនឹងមានសភាពឆ្អិនល្អហើយតៅហ៊ូនេះដែរគឺនាងខ្ញុំធ្វើចំនួន2ដងតៅហ៊ូរបស់នាងខ្ញុំបានឆ្អិនហើយដូច្នេះហើយនាងខ្ញុំក៏ស្រង់ទុកមួយអន្លើសិនជំហានបន្ទាប់គឺនាងខ្ញុំសម្អាតខ្ទះឲ្យស្អាតនិងចាក់ខ្លាញ់ហើយបំពងខ្ទឹមសាជាថ្មីម្ដងទៀតនៅពេលដែលខ្ទឹមរបស់ខ្ញុំប្រែពណ៌បែបនេះទើបនាងខ្ញុំចាប់ដើមដាក់ស្ករហើយក៏ឆាត្រឡប់ឡើងត្រឡប់ចុះរហូតដល់តែស្ករបានរលាយល្អទើបនាងខ្ញុំចាប់ដើមដាក់កំពឹសចូលទៅទាំងអស់នៅពេលដែលដាក់រួចហើយអ្នកខ្ញុំក៏កូរត្រឡប់ឡើងត្រឡប់ចុះដើម្បីឲ្យចូលសពជាតិគ្នាបានល្អរួចហើយអ្នកខ្ញុំក៏ចាក់ស្លឹកខ្ទឹមចូលទៅហើយក៏បន្តឆាឈូសត្រឡប់ឡើងត្រឡប់ចុះមើលថាវាចូលសពជាតិគ្នាល្អហើយទើបអ្នកខ្ញុំចាប់ដើមចាក់តៅហ៊ូចៀនចូលទៅគឺអ្នកខ្ញុំចាក់ចូលទាំងអស់ហើយក៏បន្តកូរត្រឡប់ឡើងត្រឡប់ចុះមើលថាវាចូលសពជាតិគ្នាល្អហើយក៏បិទភ្លើងគឺជាការស្រេចអូតៅហ៊ូបំពងស្រួយរបស់នាងខ្ញុំក៏បានមកដល់ទីបញ្ចប់ផងដែរតើបងប្អូនយល់ឃើញយ៉ាងណាដែរចំពោះមុខម្ហូបមួយនេះបើចូលចិត្តសូមជួយ follow page ឬក៏ subscribe channel YouTube របស់នាងខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតហើយនាងខ្ញុំក៏សូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតមកដល់ចប់ហើយក៏សូមជូនពរឲ្យពុកម៉ែបងប្អូនអំពុំមិញទាំងអស់ជួបតែសំណាងល្អនិងមានសុខភាពល្អជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណនិងសូមជម្រាបលា